មិនស្ចិត្តទីមេត្រីក្តៅក្តៅបន្ទាប់ពីដឹងរឿងអ្នកនាងដេនីខ្វាន់លោកចំเตវហ៊ុនសីណាតបានមានប្រសាសអយរោគវិធានការដោះស្រាយប្រយ័តរឿងមួយនេះក្នុងកាមេរ៉ាប៉ុន្មានម៉ោងមុននេះអ្នកនាងដេនីខ្វាន់បានប្រតិកម្មនិងសនថាគាសសមុតមាសដោយបង្កំនៅកាមេរ៉ាក្នុងបន្ទប់កេងហើយគាត់បានកេងមួយយប់រួចហើយហេតុការណ៍នេះកើតឡើងតាំងពីខែតុលាឆ្នាំ2020មកម្ល៉េះ ហើយអ្នកនាងក៏បានប្រាប់ពីមូលហេតុទៅមុខបង្ហោះនៅពេលនេះដោយសារតែមិនមានដំណោះស្រាយល្អជាមួយនឹងម្ចាស់សន្ធាគារមួយនេះដោយសំណងជូនអ្នកនាង10,000ដុល្លារអ្នកនាងក៏បានបង្ហាញពីទីតាំងដែលសន្ធាគារបង្កប់កាមេរ៉ាសវត្ថិភាពដែរតែកតិនក្នុងករណីនេះលោកជុំតាវហ៊ុនស៊ីណាតបានបាញ់ចាញ់មតិយបល់ថានេះជាកំហុសរបស់ម្ចាស់សន្ធាគារផ្ទាល់ គ so, ្មានច្បាប់អីណាក្នុងបន្ទប់ភ្នียวគេអោយដាក់កាមេរ៉ាទេម្ចាស់នេះមានបំណងស្អីត្រូវតែរកវិធានការដើម្បីដោះស្រាយយ៉ាងណាប្រយ័ត្នរូបភ្នียวដែកនៅក្នុងកាមេរ៉ាសូមបញ្ជាក់ផងដែរថាអ្នកនាងដេនីខ្វាន់បានប្រតិកម្មដោយពលថាខ្ញុំកេងសន្តិការគេសាក់មុតមៀហ្គូលស៊ីហតែលនៅក្នុងក្រុងកំពង់សោមម្ចាស់ហតែល លួចបងកប់កាមេរ៉ាក្នុងបន្ទប់ខ្ញុំគេញបញ្ជាក់មិនមែនតែបន្ទប់ខ្ញុំទេគឺគ្រប់បន្ទប់ទាំងអស់នៅក្នុងហតែលនោះរឿងក្តីខ្ញុំក៏ឡើងតាំងពីខែ10ឆ្នាំ2020ខ្ញុំមិនលាយទេព្រោះរងចាំដំណោះស្រាយល្អជាមួយម្ចាស់ហតែលតែលទ្ធផលចាញ់មុខវ៉េអយុត្តិធម៌សម្រាប់រូបនាងខ្ញុំណាស់ស umn ងលុយ10000ដុល្លារនេះដោយជាមើលងាយកិត្តិយសខ្ញុំជាស្រីខ្មែរពេកហើយ ខ្ញុំឈឺចាប់ខ្លាំងណាស់ខ្ញុំទទូលយកមិនបានទេអយុធ្យធនណាស់អ្នកនាងបានបន្តទៀតថាឈឺចាប់បំផុតសូមបងប្អូនមើលហើយពិចារណាទៅខ្ញុំកេងមួយយប់ហើយបានដឹងថាមានកាមេរ៉ាបង្កប់នៅក្នុងហតែលនោះគឺមានគ្រប់បន្ទប់បើបងប្អូនជាខ្ញុំត្រូវព្រមទទួលយកសំណង10000ដុល្លារនឹងទេ តាយោរបស់ខ្ញុំមិនអាចយកលុយ10000ដុល្លារមកទិញបានទេឈឺចាប់ហួសថ្លែងអយុធធរសម្រាប់រូបនាងខ្ញុំណាស់ចារឿងរ៉ាវនេះកំពុងតែល្បីខ្លាំងមែនតើនៅលើបណ្ដាញសង្គមដោយបានកត់ឡើងតាំងពីខែតកឡាឆ្នាំ2020មកម្លេះដោយអ្នកនាងដេនីខ្វាន់គាត់បានទៅដើរលេងកំសាន្តនៅកំពង់សោមហើយក៏សម្រាមួយយប់នៅសន្តហាគារសាក់មុតមៀ ក៏សម្រាប់បានមួយយប់ហើយទើបដឹងថាមានកាមេរ៉ាសវត្ថិភាពបង្កប់នៅក្នុងបន្ទប់គេង។ដល់ការបង្កប់កាមេរ៉ាក្នុងបន្ទប់គេងរបស់ភ ිය វគឺពិតជាមិនត្រឹមត្រូវនោះទេគ្មានច្បាប់ឯណាអនុញ្ញាតឡើយនេះគឺជាទង្វើខុសច្បាប់។ដោយឡែកក្រោយដោះស្រាយមកទល់នឹងពេលនេះខាងមជ្ឈដ្ឋានសារធារគមបានសងសំណងទៅការអ្នកនាងដេនីខ្វាន់ចំនួន10000ដុល្លារប៉ុន្តែនាងមិនសុកចិត្តឡើយ។ ហើយក៏ប៉ុន្តែស្វែងរកយុទ្ធធរសម្រាប់ខ្លួនឯងបន្តទៀតដោយនាងបានបោលថាលុយ10000ដុល្លារមិនអាចទិញកិត្តិយសរបស់នាងបានទេនាងពិតជាឈឺចាប់ហួសថ្លែងជាការពិតណាស់កាមេរ៉ាសវត្ថិភាពមិនអាចដាក់នៅក្នុងបន្ទប់កេងបានជាដាច់ខាតជាពិសេសផ្ទះសំណៈសន្តាគម៍បែបនេះទៀតវាកាន់តែខុសច្បាប់ ក្នុងបន្ទប់កេងគឺជាសិទ្ធិឯកជនរបស់បុគ្គលមួយរូបមួយរូបបើសិនជាមានការខ្លលមើលនោះគឺពិតជាអាម៉ាស់ដែលពិបាកទទួលយកខ្លាំងមែនតើចា៎ហើយតេតងនឹងពរមីនីដែរក៏សូមបញ្ជាក់តែត្រឹមនេះយើងនឹងរងចាំមើលទាំងអស់គ្នាថាតើរឿងនេះបន្តបែបណាទៀតខណៈដែលលោកចំទៀវហ៊ុនសីណាតក៏បានប្រតិកម្មខ្លាំងៗដែរចំពោះរឿងនេះហើយក៏ប៉ុន្តែរោគវិធានការដើម្បីដោះស្រាយ មិនអោយមានសនថាគេឬក៏ផ្ទះសំណាក់ណាធ្វើទងវើអសិលធរបៀបនេះទៀតឡើយតើគាត់មានបំណងអអ្វីទៅបង្កប់កាមេរ៉ាសវត្ថិភាពនៅក្នុងបន្ទប់គេងរបស់ភ িয়োগ បែបនេះចាសូមអរគុណសូមគោរពលា